បកងគេឡើងមកលេងទឹកបាញ់ធ្វើពួកអបកងអូស្ត្រាលីនេះបើសិនជាយើងចាំក្នុងអាងស៊ីម៉ងយើងអាចប្រើប្រភេទទឹកវល់នេះបើបាញ់ក្នុងនឹងមកហ្នឹងវាល្អជាងអុកស៊ីហ្សែនយើងក្នុងអាងវិញយើងប្រើត្រឹម1ឬ2ទៅបានក្នុងខាងមកបាញ់ទៅវាលក់ខ្លាំងនេះសារវាលក់ខ្លាំងបានវាទៅត្រែងគ្រប់ហ្នឹងមកវាលក់ទៅមានអុកស៊ីហ្សែនខ្សែផងយើងយកសំបញ្ហាទៅមកហើយតែគាត់ថាយើងចាំក្នុងអាងស៊ីម៉ងនេះគឺអត់ដាក់បានច្រើនហ្មងនេះនេះជា4ម៉ែត្រគុណនឹង6ហើយគុណនឹង4គុណ5បើធម្មតាយើងដាក់ត្រឹមតែ100កូនពី100មេបានហ្នឹងញ៉ោះពងអានឹងយើងប្រកាត់ណាគឺអត់ចៀតគ្នាហើយក៏វាអត់ពីគ្នាដែរតែសំខាន់តែយើងដាក់ច្រើនទៅក៏អត់កើតដែរវាអាចកើតលឿនណាដីនេះវាអត់មានដីអត់មានអីចឹងគូជាតិទឹកក៏អត់មានវាងាយខូចទឹកលឿនមកទឹកគឺខូចអត់ណាតែយើងប្រើប្រភេទទឹកវល់នេះអាចវិលវល់ទៅនៅកណ្ដាលអញ្ចឹងយើងយកឲ្យបូមចោលទៅក៏អត់ថឹងនេះខូចដែរអាចបានຕົង4ថ្ងៃដែរឡើងមកលេងទឹកមានធំធំល្អអត់ហើយយើងដាក់ក្នុងអាអញ្ចឹងយើងមើលមេពងមកចាប់មើលអញ្ចឹងនេះយើងសង្កល់ថាវារោមេរោឈ្មោះលឿនមិនលឿនយើងមើលអាកកូននេះនេះកន្លែងកូនដៃខ្ញុំនេះអ្នកកតុយវាណាឡើងពណ៌ស្វាយនេះវាឡើងថាពាក់កណ្ដាលចុះវាអត់តាន់ពេញណាហ្នឹងហើយបើវាឡើងស្វាយខ្លាំងមែនទែនដាក់ចូលគ្នាមកគូមកគឺតាមអាទឹកអីពងហ្នឹងពងលឿនវាតែយើងសង្កល់ត្រង់ហ្នឹងត្រង់ថាវាស្វាយក៏គូនឹងខ្លាំងគឺរ៉ូមេរ៉ូឈ្មោលហើយអានេះបកងឈ្មោលទេតែវាមានស្វាយដូចគ្នាគេអញ្ចឹងវាស្វាយស្វាយដូចគ្នាវារ៉ូដូចគ្នាអញ្ចឹងវាឆាប់ត្រូវឆាប់បានពងនេះឈ្មោលហើយរ៉ូមេចាប់ទៅបងតែយើងដាក់ក្នុងយើងរយៈពេលតែ1ខែយើងដឹងថាមានមេពងហើយម្យ៉ាងអន់ក៏10មេដែរយ៉ាងអន់បំផុត10មេដែរនេះដាក់ប្រកាសពូជចឹងក៏បានដែរយើងមិនមកដាក់ក្នុងអញ្ចឹងវាពិបាកយើងបូមចាក់អញ្ចឹងយើងស្រួលមើលខែតិចតែវារៀងចុះទឹកជាម្នាក់ម្យ៉ាងនេះទៅតាងបកកងនេះយើងដាក់ចេះក៏បានដែរយើងដាក់ចេះក៏វារៀងប្រកាត់ពូជបានលឿនដែរតែគាត់ថាយើងពិបាករឿងបូមចាប់វាផុកវល់អញ្ចឹងណានេះអាងដី